ជំរាបសួរប៉ាថ្ងៃនេះអូនមកអានមេរៀនឲ្យប៉ាស្ដាប់អំពីអនាម័យមានកុមារម្នាក់មិនសូវខិតខំរៀនសូត្រនិងមានទម្លាប់អាក្រក់មិនសម្អាតខ្លួនប្រាណរាល់ថ្ងៃសម្លៀកបំពាក់របស់គេមិនដែលស្អាតមុនពេលបរិភោគនំចំណីកុមាររូបនេះមិនដែលលាងដៃនឹងសាប៊ូសោះពេលខ្លះ កុមារយកដៃកខ្វក់នោះទៅជូតនឹងខ្លួនប្រាណឬសម្លៀកបំពាក់ក្រោយមកកុមាររូបនោះក៏ឈឺសុខភាពកុមារទ្រុឌទ្រោមនិងចុះខ្សោយជាលំដាប់ ក្រោយពីបានទទួលការណែនាំពីគ្រូប្រចាំថ្នាក់មិត្តភ័ក្តិនិងអ្នកគ្រូពេទ្យអំពីការថែទាំសុខភាពនិងការរស់នៅស្អាតរួចមកកុមារនោះបានភ្ញាក់រលឹកនិងអនុវត្តតាមក្បួនអនាម័យដូចជាលាងដៃនឹងសាប៊ូមុននឹងញ៉ាំនំចំណីដូច្នេះសុខភាពកុមារក៏ល្អឡើងវិញ អនាម័យនាំមកនូវសុខភាពល្អជម្រាបលាប៉ា។